ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា។នៅក្នុងវីដេអូនេះខ្ញុំជឿជាក់ថាមានបងប្អូនមួយចំនួនគាត់អត់អាចស្គាល់ថាគាត់អត់ដឹងថានេះខ្ញុំកំពុងធ្វើជាផ្លាយអីអញ្ចឹងណាអត់ដឹងទេ។ដូចជាខ្ញុំអញ្ចឹងពីមុនក៏ខ្ញុំអត់ទំអត់ដែរស្គាល់ដែរទំថ្មីថ្មីនេះមានខ្ញុំក៏ឃើញព័ត៌មានគេផ្សាយពីផ្លាយហ្នឹងទៅទើបខ្ញុំបានស្គាល់។ភាគច្រើនគឺបានស្គាល់ត្រឹមតែផ្លាយហ្នឹងគឺនៅក្រៀមតែស្រស់គឺអត់បានស្គាល់ថានឹងអីគេទេ។ចា៎នេះខ្ញុំសូមបង្ហាញគឺផ្លាយសណ្ដាន់ផ្លែសណ្ដានណាបងប្អូនឥឡូវមុននឹងការធ្វើសណ្ដានរបស់នាងខ្ញុំណានាងខ្ញុំសូមបង្ហាញពីសមិទ្ធផលដែលនាងខ្ញុំធ្វើហើយនេះគឺនាងខ្ញុំហាបាន4ថ្ងៃប៉ុន្តែ4ថ្ងៃនេះបងប្អូនមិនមែនហាពេញទេណាពេលព្រឹកឡើងបាក់ថ្ងៃខ្លាចក្តៅខ្លាំងប៉ុន្តែទៅពេលល្ងាចឡើងគឺភ្លៀងអញ្ចឹងមានន័យថាក្នុងមួយថ្ងៃខ្ញុំហាបានតែកន្លះថ្ងៃកន្លះថ្ងៃទេប៉ុន្តែសណ្ដាននេះស្រួលធ្វើស្រួលហាណាបងប្អូនបើសិនជាមេឃបាក់ថ្ងៃតែ3ថ្ងៃអីទេគឺថាបានល្អតែម្ដងគឺអញ្ចឹងបងប្អូនពេលយើងធ្វើហើយបងប្អូនអាចកែច្នៃធ្វើជាម្ហូបជាច្រើនបានច្រើនតែម្ដងដូចជាទឹកត្រីទឹកអីអញ្ចឹងបានណាណាមុខអ្នកខ្លះគេយល់ថាតែធ្វើទឹកប្រហុកមួយគេទៀតនោះហើយនឹងសម្លបងប្អូនអាចធ្វើសម្លខ្មែរយើងឲ្យតែមានជាតិជូរប្រើចំនួនក្រូចឆ្មារទឹកខ្មេះអំពិលទុំបានណាហើយចំពោះការរក្សាទុកឲ្យតែបងប្អូនរក្សាទុកហាលស្ងួតដូចនឹងខ្ញុំអញ្ចឹងហើយបងប្អូនអាចច្រកចូលក្នុងថង់ណាអាយរកសារទុកនៅក្រៅទូទឹកកកក៏បានក្នុងទូទឹកកកក៏បានគ្រាន់តែថាពេលវាយូរឆ្នាំទៅគឺវាមានសភាពប្រែប្រួលប្រែប្រួលអញ្ចឹងបងប្អូនចាំមើលខ្ញុំឲ្យបងប្អូនមើលនេះគឺជាសណ្ដានដែលខ្ញុំរកសារទុកយូរខែយូរឆ្នាំណាខ្ញុំដាក់ចូលទូទឹកកកតែពេលវាយូរទៅវាខ្មៅតែសួរថាខូចអត់អត់ខូចទេបងប្អូនហើយសណ្ដាននេះចាស់ល្អបងប្អូនដោយសារនេះវាខាហើយវាបានធំអញ្ចឹងណាវាធំធំជាងនឹងខ្ញុំទុំធ្វើនេះនាងខ្ញុំទំធ្វើនឹងសណ្ដានខ្ញុំទិញអត់បានធំល្អទេតែបើបងប្អូនបានជ្រើសធ្វើវិញរើសសណ្ដានធំធំចេះវិញគឺល្អមែនតើឃើញទេគាត់តែវាប្រែពណ៌ប៉ុន្តែអត់អីទេល្អហើយឆ្ងាញ់រសជាតិឆ្ងាញ់ប្លែកខុសពីម្ជូរផ្សេងផ្សេងណាមួយបែបម្នាក់បងប្អូនតោះឥឡូវក៏បងអង្គយូនាងខ្ញុំសូមបង្ហាញពីវិធីធ្វើជូនបងប្អូនណានៅពេលប្រហែលមួយចិត្តហ្នឹងខ្ញុំលាងសណ្ដានហ្នឹងឲ្យបានច្រើនទឹកដើម្បីឲ្យជាតិជ័រដែលដីប្រឡាក់នឹងសណ្ដានហ្នឹងជ័រដីហ្នឹងយើងឲ្យអស់ទៅមានពី3ទឹកទៅហើយសណ្ដានខ្ញុំថ្ងៃនេះខ្ញុំយកទិញមកតែ2គីឡូឯងបងប្អូនពេលដែលលាងស្អាតរួចរាល់ហើយហ្មាច់បងប្អូនមកចាំដល់ស្រស់ទឹកស្រស់អីឯងបងប្អូនយកមកចិតតែម្ដងទៅហើយការចិតនឹងបងប្អូនកុំឲ្យចិតស្ដើងពេកទេព្រោះអីពេលដែលបងប្អូនចិតស្ដើងពេកនៅពេលដែលវាចាប់ដើមស្ងួតវាក្រៀមទៅសណ្ដាន់នឹងវាទៅជារួញទូចតែម្ដងអញ្ចឹងយើងកាត់ណាតាមភាពជាក់ស្ដែងមួយតូចអញ្ចឹងចាប់ជា2ជា3ជា4អីអញ្ចឹងណាតាមតូចតាមធំឲ្យវាក្រម្រាស់ព្រឹមប៉ុណ្ណឹងណាហើយមេឃថ្ងៃល្អអញ្ចឹងគឺហាចាប់ស្ងួតទេឥឡូវខ្ញុំបានចិតសណ្ដានហ្នឹងរួចរាល់អស់ហើយអញ្ចឹងខ្ញុំយកតែហាថ្ងៃតែម្ដងអត់ទាន់ថ្ងៃមានល្អអញ្ចឹងអត់ទាន់មានភ្លៀងដាក់ហាតែម្ដងទៅចាយើងដាក់ហាថ្ងៃអញ្ចឹងមកបងប្អូននេះឃើញទេនេះគឺជារូបសណ្ដានដែលហាបានរយៈពេលមួយថ្ងៃដោយសារមេឃបើកថ្ងៃខ្លាំងបងប្អូនអញ្ចឹងសណ្ដានយើងហាទៅឆាប់ក្រៀមឆាប់ឲ្យពណ៌ក្រហមលឿនណាហើយនេះបងប្អូនសណ្ដានខ្ញុំណាបងប្អូនឃើញទេល្អទេគឺហាបាន4ថ្ងៃហើយតែ4ថ្ងៃហ្នឹងក៏4ថ្ងៃអត់ពេញទេដោយសាររដូវនេះរដូវភ្លៀងណាចា
នេះឥឡូវយើងចាប់ដើមរក្សាទុកក្នុងទូទឹកកកទៅឥឡូវបងប្អូនទាំងអស់គ្នាបើពេញចិត្តវីដេអូនេះសូមបងប្អូនជួយចែករំលែកទៅឲ្យបងប្អូនពុកម៉ែបងប្អូនដទៃៗទៀតបងប្អូនដែលគាត់ចំនួនក្រៅក៏អត់ស្គាល់ផ្លែសណ្ដានអីអញ្ចឹងគាត់បានឃើញហើយនឹងស្គាល់ពីរបៀបធ្វើនឹងរក្សាទុកឲ្យពួកគាត់បានឃើញផងតោះឥឡូវញៀនខ្ញុំសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗទៀតណាបងប្អូនណាសូមអរគុណជម្រាបលា